ประมาณสัปดาห์มุนเยื่อบานศึกษาจมูกคิดในโรงเรียนสายได้ในเยื่อปีศึกได้สลายได้ลูกโป้บันใจลมเละจมูกบองโอนครึกบอยสัตว์นกน้องติกรองคอนเทนต์สนกไทยนี่ยังจังเลิกยกศึกได้สลายยกหมดใจใจจมูกลูกได้บองโอนซาจิตทำไมปนได้ปีจุ่งมาคางเทียนปีสาวแวะบอกปออังตัวได้รวมรู้จมูกนั่งปออังนกน้องสะเพามวยโยฮันจมูกตีบูนได้บันใจของปีศึกได้สลายมวยนี่ให้โก้บอมน้องบอกยังชอบเมเรียนนี่ยมจังไอ้ลูกเนี่ยบองโอนเชื่อมนุษย์ได้ดังอย่างจะบักมีนตุ่มนกจัดอย่างคลั่งทับปอองสลายลูกเนี่ยบองโอนได้อัดแหลกขันไอ้ลูกเนี่ยบองโอนไอ้ตรอปองกรุปเปเวเลียลูกเนี่ยบองโอนไอ้ส้มปองไอ้จุ้ยน้องรอกรุปเตียงสถานอภิบลูกเนี่ยบองโอนมีนจัดคลาหานกันแต่คลั่งเชียงมนติดโจตกันปองมันตรมแต่ปนอลูกเนี่ยบองโอนก็มีนจัดกันแต่คลาหานเชียงมนติดน้องกาบังฮันสิกได้สลายตกันตอนเนี่ยตีไทม์ติดได้เอเมนนกน้องบัวโยฮันจมูกบุญข้อที่7โลกโยฮานบานสะเซสบทต่อการบองโปนรวมจุ่มเนื้อแต่เจสักเกรกเราหัวตลอดใบสบทน้องปีสบทได้กอดบานสะเซแต่งสบทที่มวยแต่งสบทที่ปีบอกกอดได้ยังฮาวทาโยฮานที่มวยโยฮานที่ปีคือเมียนวัดเจอัมปีสิกได้สลังโลกโยฮานเจสักบอกปองได้จัดสนัดจุ่มมวยนั่งปองเราหัวดอกกอดเฮียนอ่างครูนไอ้กอดทาเจียไปกอดนายนอมครูนกระดาขยมเจียโยฮันได้เปรย์ฮิสุคริสลายกอดเฮียนไทม์เปียนังพิคอยเดียดเนี่ยเซ็งเซ็งอัดไทม์กอดไทม์กอดเฮียนอูดแผลเกยไทม์ติดยำจังลูกเนี่ยบองโอนออกเนี่ยบานเมื่ออัมพีเอาไว้ได้กอดเถ้าชายชายอัมพีสิกได้สลายได้กอดบานตัดตูลพิเปรย์ฮิสุคริสก้นเจ้าจะตีสลายเออยื่นเต้าสลายขณีตะเวนตะบอกพวกได้สลายการหมกพิเปรย์เจียมจ่าเนี่ยน้าเมียนจัดสลายเนี่ยลูกการหมกพิเปรย์เจียมจ่าไฮสกอลพระองค์ผ่องได้กดบัญเจาะโดยจับดามข้อนี้ก็ท่าเอายื่นสลันคณีตะวันตะบกไปผู้ยื่นกัดสิกได้สลันกัดเจนปีเปรียจีมจ่าบ่ยื่นสลันคณีตะวันตะบกเมียนในท่ายื่นสกอลพระองค์ยื่นหมกปีพระองค์ยำจังช่วยลูกเนี่ยบางคนในบ้านโยติกน้องน้องข้อที่ปมใบรีไอเนี่ยได้บัญเจาะสลันมันสกอลประเชียมจ่าเตะบัดประเชียมจ่าเชียสิกได้สลายบอปอังเชียสิกได้สลายลูกโยฮันยัยธาเนรอคเนียก็เตรียมเช็ดสลายปีพัวเนรอคเนียกาเจงปีประเชียมจ่าบอปอังเชียสิกได้สลายให้ปอังบันบังการมนุษย์โลกนอกน้องสะเพาโลกบัดจมูกตีมวยข้อตีมเพย์เปิลบันใจนะยื่นนั่งบังการมนุษย์เชียดำนางบ่ยื่นเมียนและขณะโดยยื่นยื่นบังการเกจิบระหายื่นบังการเกเชียสตรีจังเมียนในทำมนุษย์แต่งอ้อได้การเอาเลือดแผ่นใดนี่ปอองเอาเยื่อเชี่ยดอมนางปอองให้เมียนแหลกคณะโดยเชี่ยปอองใบเยื่อเมียนแหลกคณะโดยเชี่ยปอองให้ปอองเชี่ยสิกได้สลายเยื่อก็เชี่ยสิกได้สลายได้เอเมนปอองนั่งมันบังการเยื่อหมอกโปรซันใบเยื่อเชี่ยดอมนางปอองแต่อดเมียนแหลกคณะสมบัติปอองเป็ดปอองประกาศเยื่อหมอกเชี่ยดอมนางปอองเมียนแหลกคณะโดยปอองเมียนในทำแหลกคณะสมบัติบ่เยื่อก็โดยปอองได้และคณะสมบัติมุ่ยได้ยังมีโดยพระองค์คือพระองค์เชี่ยสิกได้สลายบ่พระองค์เชี่ยสิกได้สลายยังก็มีสารชีดในสิกได้สลายจมูกยังได้เอเมนกาพิเวเวนมุนให้เวนประตอบยมันเลือกที่ห้ามุ่ยท่าสู่ลูกเนี่ยบางคนท่าจ่อประสันบ่ยังจังทวีจุดตัดสะยังโยไอตัดฟื้นบ่ประสันบ่ยังจังบานจุดตัดสะยังโยไอตัดฟื้นยังเถ้าโยตัดสะยังอายุสบายตัดฟื้นจุดตัดสะบานเนี่ยให้ได้รู้จิตวิจัยมาอดโดยตัสสะปนัยบะยังจังย้ำจุตัสสะยังเถ้าปราตัสสะเติบยังบานรู้จิตตัสสะปนัยสมบัญเจสำหรับลูกในบองโอนในตัวสนาออนไลน์ขยมอดเมียนลุจุตัสสะออนไลน์เตะสมคุ้มเตะตรงมาสู่จุตัสสะว่าเมียนขณียังมวยจุนนท์ส่วนลูกหูลุจุตัสสะแมนอัดเตะก็ตีห่อบ่าตีห่อบ่ปะอังเจี๊ยสกฤตสลายไปในปะอังการยังมกยังก็มีรู้จิตตะสะนักน้องนังได้ยังก็มีรู้จิตสิกได้สลายนักน้องนังได้เอเมนป้าจะลูกเนี่ยบางปนมวยจนนุ่นยำสังคมไทยโยลจับปิดไงนี่ลูกเนี่ยบางปนดังไงมนุษย์ยังไปได้ปะอังบ้านประกาศมอกโดยสายยังมีและขณะโดยปะอังปะอังประกาศยังมอกโดยสายสิกได้สลายให้ปะอังเชื่อสิกได้สลายทั่วเอายังเชื่อมนุษย์มีเอาไว้มาย่างนักน้องชีวิตบ่ยังสไลค์เลียนนักสิกได้สลายยังจ้องบ้านสิกได้สลายปีนี้ได้เอาจุ่มเงินยืงยืงจ้องบ้านสิกได้สลายปีปัดได้บ่ยืงยืงจ้องบ้านสิกได้สลาย
ពីប្រពន្ធរបស់យើងយើងចង់បានសេចក្តីស្រឡាញ់ពីកូនកូនរបស់យើងយើងចង់បានសេចក្តីស្រឡាញ់ពីយាយតារបស់យើងយើងចង់បានសេចក្តីស្រឡាញ់ពីមិត្តភ័ក្តិរួមការងាររបស់យើងយើងចង់បានសេចក្តីស្រឡាញ់ពីមេរបស់យើងមនុស្សឆ្លាតធ្វើអ្វីគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យខ្លួនបានប្រសើរខំប្រឹងប្រែងធ្វើការងារឲ្យបានល្អដើម្បីឲ្យតម្លៃខ្លួនបានខ្ពស់ដើម្បីឲ្យមេបានមើលឃើញហើយអាចប្រម៉ូតបានឲ្យឋានៈថ្មីតម្លើងប្រាក់ខែមនុស្សមួយចំនួនលះបង់អ្វីៗទាំងអស់ផ្សេងទៀតដើម្បីទទួលយកការដែលអ្នកដទៃផ្សេងទៀតទទួលស្គាល់ខ្លួនហើយបង្ហាញសេចក្តីស្រឡាញ់មកកាន់ខ្លួនវិញការដែលយើងចង់បានសេចក្តីស្រឡាញ់អត់មែនជារឿងអីមួយដែលខុសទេជារឿងដែលត្រឹមត្រូវជាទីបំផុតអ្វីដែលខ្ញុំចង់ជម្រាបជូនលោកអ្នកបងប្អូនណានេះគឺជាលក្ខណៈនៃធម្មជាតិរបស់យើងពីព្រោះព្រះអង្គបង្កើតយើងមកនៅក្នុងសេចក្តីស្រឡាញ់របស់ព្រះអង្គជាតំណាងរបស់ព្រះអង្គយើងមានអ្វីមួយយ៉ាងនៅក្នុងដួងចិត្តរបស់យើងដែលដង្ហើយហៅឬមួយក៏ស្វែងរកឬក៏ស្រេកឃ្លាននៅសេចក្តីស្រឡាញ់ពីអស់អ្នកដែលនៅជុំវិញយើងពីព្រោះព្រះអង្គជាសេចក្តីស្រឡាញ់ហើយព្រះអង្គចង់ប្រទានសេចក្តីស្រឡាញ់នេះមកកាន់ជីវិតរបស់យើងថែមទៀតហើយខ្ញុំចង់ជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យយល់តើតើយើងធ្វើម៉េចឲ្យបានទទួលសេចក្តីស្រឡាញ់នេះថែមទៀតពីព្រះអង្គនៅក្នុងលក្ខណៈមួយដែលត្រឹមត្រូវដែលក្នុងព្រះគម្ពីរបានចែងថាល្អគ្រប់លក្ខព្រះជាម្ចាស់បានសម្ដែងព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គក្នុងចំណោមយើងគឺព្រះអង្គបានចាត់ព្រះបុត្រាតែមួយគត់របស់ព្រះអង្គឲ្យយើងមកក្នុងលោកនេះដើម្បីឲ្យយើងមានជីវិតដោយសារព្រះបុត្រាសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់មានដូចតទៅនេះមិនមែនយើងទេដែលបានស្រឡាញ់ព្រះអង្គគឺព្រះអង្គទីតាដែលបានស្រឡាញ់យើងនិងបានចាត់ព្រះបុត្រារបស់ព្រះអង្គយើងមកបូជាព្រះជន្មលួសយើងឲ្យរួចពីបាបកូនចៅជាទីស្រឡាញ់អើយប្រសិនបើព្រះជាម្ចាស់ស្រឡាញ់យើងដល់កម្រិតនេះទៅហើយយើងត្រូវស្រឡាញ់គ្នាទៅវិញទៅមកដែរលោកយ៉ូហានបានសរសេរសម្បុតនេះដោយប្រើពាក្យថាកូនចៅប្រសិនបើយើងមើលនៅក្នុងព្រះគម្ពីរពេលដែលព្រះអង្គត្រាស់ហៅលោកយ៉ូហានគាត់នៅវ័យក្មេងដល់ហើយប៉ុន្តែនៅពេលដែលគាត់សរសេរសម្បុតនេះគាត់សរសេរនៅចុងសតវត្សទី1នៃគ្រិស្តសករាជរួចទៅហើយគាត់មានវ័យចំណាស់រួចទៅហើយគាត់បានរួមរស់ជាមួយព្រះអង្គហើយគាត់ក៏បានរួមរស់ជាមួយនឹងព្រះវិញ្ញាណដ៏វិសុទ្ធគាត់បានយល់អំពីអ្វីមួយយ៉ាងគាត់ថាព្រះអង្គស្រឡាញ់យើងខ្លាំងណាស់រហូតដល់បញ្ជូនព្រះបុត្រារបស់ព្រះអង្គតែមួយអង្គគត់ដើម្បីមកជួយយើងមកលួសយើងព្រះអង្គស៊ូបោជាប្រជជនរបស់ព្រះអង្គស៊ូស្លាប់ជំនួសយើងគាត់យល់អ្វីមួយយ៉ាងអ្វីដែលគាត់យល់នោះគឺដោយសារព្រះអង្គស៊ូបដូរប្រជជនរបស់ព្រះអង្គធ្វើឲ្យយើងបានคลายទៅជាមនុស្សថ្មីធ្វើឲ្យคลายទៅជាមនុស្សដែលមានលក្ខណៈដូចព្រះអង្គវិញបានជាមនុស្សដែលមានសិទ្ធិអំណាចដូចមនុស្សដើមដែលព្រះជាម្ចាស់បង្កើតនោះមកវិញបានជាមនុស្សដែលអាចបង្ហាញនៅសេចក្តីស្រឡាញ់ពីមុនយើងពិបាកប៉ុន្តែឥឡូវយើងអាចបង្ហាញបានដោយសារព្រះអង្គបានលះបង់ហើយព្រះអង្គបានផ្ដល់កិច្ចការទាំងអស់នេះត្រឡប់មកដល់មនុស្សជាតិវិញគាត់បានយល់គន្លឹះមួយដ៏សំខាន់ដែលព្រះអង្គបានបដូរប្រជជនរបស់ព្រះអង្គរួចទៅហើយដូច្នេះយើងអាចធ្វើបានអេមែនពុំមាននរណាម្នាក់បានឃើញព្រះជាម្ចាស់ប្រសិនបើយើងស្រឡាញ់គ្នាទៅវិញទៅមកព្រះជាម្ចាស់ស្ថិតនៅជាប់នឹងយើងហើយព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គក៏បានគ្រប់លក្ខណៈនៅក្នុងយើងដែរលោកយ៉ូហានបានបង្ហាញពីចំណុចមួយទៀតដែលសំខាន់ទៅកាន់គ្រិស្តបរិស័ទគាត់និយាយថាប្រសិនបើអ្នករាល់គ្នាបង្ហាញសេចក្តីស្រឡាញ់ទៅកាន់គ្នាទៅវិញទៅមកក្នុងខកពីបានចែងថាព្រះអង្គស្ថិតនៅជាប់នឹងយើងហើយព្រះហឫទ័យស្រឡាញ់របស់ព្រះអង្គនឹងបានគ្រប់លក្ខណៈនៅក្នុងយើងខ្ញុំសួរលោកអ្នកបងប្អូនមួយលោកអ្នកបងប្អូនប្រមាណអ្នកចូលចិត្តចំណាយពេលជាមួយនឹងមនុស្សដែលមានលក្ខណៈដូចយើងស្តៀងយើងការគិតដូចយើងមានទំនៀមទម្លាប់ប្រហាក់ប្រហែលយើងចូលចិត្តចំណាយពេលជាមួយអ្នកទាំងនោះនៅពេលដែលយើងឃើញអ្នកទាំងនោះគាត់តែគេចាប់ដើមនិយាយគាត់យើងនៅក្បែរគេមួយភ្លែតយើងនិយាយមកហាក់ដូចជាត្រូវចិត្តគ្នាអារម្មណ៍របស់យើងមានអ្វីមួយយ៉ាងតាក់ទៅកាន់បុគ្គលនោះលោកអ្នកបងប្អូនដែលចាប់អារម្មណ៍ចឹងហ៎ដូចយើងមានអារម្មណ៍មួយថាការសន្ទនារបស់ខ្ញុំហើយនិងការសន្ទនារបស់គាត់ស្តៀងគ្នាយើងមានរឿងស្តៀងគ្នាច្រើនដែលអាចនិយាយគ្នាបានយើងមានរឿងច្រើនដែលស្តៀងគ្នាដែលអាចជួយគ្នាបានធ្វើឲ្យយើងតាក់ចិត្តយើងចង់ទៅក្បែរអ្នកនោះលោកអ្នកបងប្អូនដឹងហ៎ស្អីគេដែលតាក់ប្រហារតីព្រះជាម្ចាស់មកក្បែរជីវិតរបស់យើងគឺនៅពេលដែលយើងរស់នៅបង្ហាញសេចក្តីស្រឡាញ់ទៅកាន់អ្នកដទៃផ្សេងទៀតព្រះអង្គថាហ្នឹងហ៎កូនយើងកាត់មករកឪដូចយើងចឹងហ៎ព្រោះយើងបង្ហាញសេចក្តីស្រឡាញ់នៅពេលដែលព្រះអង្គមកក្បែរយើងហើយគ្រាន់តែហិតហើយភ្លក់ហ្នឹងហ៎តសក់ជ្រក់ព្រោះយើងជាតសក់យើងបង្កើតតសក់ជ្រក់មកអាហ្នឹងបានគេហៅថារសជាតិតសក់ជ្រក់មិនដាក់ទៅលេងជូហួញហើយរសជាតិស្វាយអត់ទេនៅពេលដែលយើងចាប់ផ្ដើមបង្ហាញសេចក្តីស្រឡាញ់
ទៅកាន់អ្នកដតីផ្សេងទៀតព្រះអង្គយកចិត្តទុកដាក់ចំពោះយើងក្នុងព្រះគម្ពីរបានចែងអញ្ចឹងមិនមែនខ្ញុំអ្នកនិយាយប៉ុន្តែព្រះគម្ពីរចែងអញ្ចឹងប្រហែលជាលោកអ្នកបងប្អូនមួយចំនួនជឿព្រះអង្គយូរហើយប៉ុន្តែជីវិតយើងហាក់ដូចជាជីវិតមួយយើងហាក់ថាសោះក្រោះជឿព្រះអង្គដែរដឹងតែព្រះអង្គទួលព្រះអង្គផ្ដល់ការសង្គ្រោះហើយចិត្តខ្ញុំជឿឲ្យຫມត់ខ្ញុំប្រកាសឲ្យខ្ញុំដឹងខ្ញុំជឿព្រះអង្គហើយប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំហាក់ដូចជាសោះក្រោះពីមួយឆ្នាំទៅមួយឆ្នាំហាក់ដូចជាបាត់បង់រសជាតិអីមួយយ៉ាងលោកយ៉ូហានដែលស្គាល់ព្រះអង្គហើយរួមរស់ជាមួយព្រះអង្គរយៈពេលយូរនៅពេលដែលគាត់សេសបុតនេះគាត់ថានៅពេលដែលយើងបង្ហាញសេចក្តីស្រឡាញ់របស់យើងទៅកាន់អ្នកដទៃផ្សេងទៀតព្រះអង្គនឹងគង់នៅជាប់អ្នករាល់គ្នាហើយព្រះអង្គនឹងធ្វើឲ្យសេចក្តីស្រឡាញ់ដែលមាននៅក្នុងអ្នករាល់គ្នាបានគ្រប់លក្ខណៈលោកអ្នកបងប្អូនចង់បានមានបទពិសោធន៍អំពីជំនួយមកពីព្រះអង្គកាន់តែខ្លាំងឯងរួមរស់ជាមួយអ្នកដទៃបង្ហាញសេចក្តីស្រឡាញ់ទៅកាន់អ្នកដទៃលោកអ្នកបងប្អូនចង់ឲ្យព្រះអង្គតេប្រណេតរបស់ព្រះអង្គមកកាន់យើងឯងរស់នៅមានលក្ខណៈដូចព្រះអង្គអេមែនរីឯយើងវិញយើងបានស្គាល់ព្រះハរតីស្រឡាញ់របស់ព្រះជាម្ចាស់ក្នុងចំណោមយើងហើយក៏បានជឿព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់អ្នកណាស្ថិតនៅជាប់នឹងសេចក្តីស្រឡាញ់អ្នកនោះស្ថិតនៅជាប់ព្រះជាម្ចាស់ហើយព្រះជាម្ចាស់ក៏ស្ថិតនៅជាប់នឹងអ្នកនោះដែរអ្នកនោះស្ថិតនៅជាប់មួយព្រះជាម្ចាស់នៅជាប់មួយក្តីស្រឡាញ់បើយើងមានសេចក្តីស្រឡាញ់ព្រះអង្គក៏នៅជាប់ជាមួយអ្នកនោះដែរបើសេចក្តីស្រឡាញ់ពិតជាបានគ្រប់លក្ខណៈនៅក្នុងជីវិតយើងមែននោះយើងមានចិត្តរឹងប៉ឹងនៅថ្ងៃព្រះជាម្ចាស់វិនិច្ឆ័យទោសមនុស្សលោកក្នុងលោកនេះយើងមានរបៀបរស់នៅដោយព្រះយេស៊ូវលោកយ៉ូហានគាត់និយាយថាចេះខ្ញុំបកស្រាយឃ្លានេះមួយម៉ាត់ឲ្យខ្លីហើយងាយស្រួលយល់គាត់និយាយថាបើសិនជាខ្ញុំមានសេចក្តីស្រឡាញ់ពិតប្រាកដចំពោះមនុស្សដទៃមែនណានៅថ្ងៃដែលព្រះអង្គកាត់ទោសមនុស្សនៅពេលដែលព្រះអង្គវិនិច្ឆ័យទោសមនុស្សខ្ញុំអាចឈររឹងប៉ឹងបានខ្ញុំអាចឈរដោយទំនុកចិត្តបានក្នុងព្រះគម្ពីរបានចែងលោកយ៉ូហានក្នុងសម្បទទី1របស់គាត់បានបញ្យល់ប្រាប់ចុងក្រោយគាត់ថានៅថ្ងៃណាមួយយើងនឹងឈរចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់មិនមែនព្រះអង្គកាត់ទោសយើងគួរទៅនគរឋានសួគ៌ឬមួយក៏ទៅឋាននរកទេយើងបានទទួលការសង្គ្រោះហើយប៉ុន្តែព្រះអង្គនឹងកាត់ទោសឲ្យយើងដើម្បីផ្ដល់រង្វាន់ក្នុងព្រះគម្ពីរចែងថាអញ្ចឹងបានព្រះគម្ពីរអញ្ចឹងបានព្រះអង្គបានមានព្រះបន្ទូលថាគុំសន្សំគ្រាន់តែសម្បត្តិនៅលើផែនដីប៉ុន្តែសន្សំនៅសម្បត្តិសួរផងពីព្រោះនៅថ្ងៃណាមួយព្រះអង្គនឹងឲ្យសម្បត្តិម្យ៉ាងទៀតមកកាន់ជីវិតរបស់យើងលោកយ៉ូហានថាទោះបីខ្ញុំឆោងឯហ្នឹងក៏ខ្ញុំអត់ខ្លាចព្រះអង្គកាត់ដីខ្ញុំដែរគាត់ថាចេះត្បិតក្នុងលោកនេះយើងមានរបៀបរស់នៅដូចព្រះយេស៊ូវដែរខ្ញុំអត់ខ្លាចហើយខ្ញុំដឹងថាខ្ញុំនឹងទទួលរង្វាន់ជាពំខានព្រោះព្រះអង្គជាព្រះដែលស្រឡាញ់ខ្ញុំពីព្រោះខ្ញុំរស់នៅបែបផែនដូចព្រះអង្គលោកយ៉ូហានក៏និយាយថាត្បិតយើងខ្ញុំរស់នៅរបៀបព្រះយេស៊ូវគ្រីស្ទព្រះអង្គរស់នៅដែរព្រះអង្គរស់នៅដោយរបៀបម៉េចព្រះអង្គជាសេចក្តីស្រឡាញ់ព្រះអង្គរស់នៅបង្ហាញសេចក្តីស្រឡាញ់ខ្ញុំក៏រស់នៅបង្ហាញសេចក្តីស្រឡាញ់ខ្ញុំរស់នៅជីវិតស្ទីលរបស់ព្រះអង្គនិយាយមួយម៉ាត់ឲ្យខ្លីលោកយ៉ូហានក៏ចង់និយាយយ៉ាងខ្ញុំរស់នៅបែបជីវិតរបស់ខ្ញុំដូចព្រះយេស៊ូវគ្រីស្ទចឹងខ្ញុំអត់ខ្លាចខ្ញុំដឹងថាព្រះអង្គនឹងទានពរខ្ញុំហេតុអីពីព្រោះខ្ញុំរស់នៅដោយស្រឡាញ់អ្នកដទៃនេះជាអ្វីដែលគាត់កំពុងតែបង្រៀនបងប្អូនរួមជំនឿហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គដែលទុកឲ្យលោកអ្នកបងប្អូននិងខ្ញុំអាននៅថ្ងៃនេះក៏នឹងជំរុញទឹកចិត្តលោកអ្នកបងប្អូនហើយនឹងខ្ញុំដែរឲ្យយើងរួមរស់ឬក៏យើងរស់នៅស្ទីលបែបព្រះអង្គសូមប្រាប់គ្នាទៅវិញទៅមកថារស់នៅបែបព្រះអង្គបើយើងមានសេចក្តីស្រឡាញ់នៅក្នុងខ្លួនយើងឥតមានភ័យខ្លាចទេតែសេចក្តីស្រឡាញ់ដ៏គ្រប់លក្ខណៈបណ្ដេញការភ័យខ្លាចឲ្យចេញផុតពីយើងថែមទៀតអ្នកណាភ័យខ្លាចអ្នកនោះតែងតែខ្លាចទទួលទណ្ឌកម្មដូច្នេះសេចក្តីស្រឡាញ់ពុំតាន់បានលក្ខគ្រប់លក្ខណៈនៅក្នុងខ្លួនគេឡើយខ្ញុំសូមបកស្រាយកន្លែងនេះតិចឲ្យងាយស្រួលយល់ជួនកាលយើងទិញខកពីនឹងច្រើនតែពេលខ្លះយើងពិបាកយល់តិចសេចក្តីស្រឡាញ់ក៏ពិតប្រាកដបណ្ដេញរកគ្រប់ទាំងភាពភ័យខ្លាចយើងទិញចាំប៉ុន្តែពេលខ្លះយើងពិបាកយល់ឥឡូវខ្ញុំលើកឧទាហរណ៍មួយប្រសិនបើយើងមានកូនមួយអាយុ4 5ឆ្នាំហើយកូនយើងធ្វើឲ្យបែកកែវមួយនៅផ្ទះឧទាហរណ៍យើងមានជម្រើសពីរទី1យើងវាយបដៅកូននោះធន់ហោជាទីបំផុតដើម្បីហាមកូននោះកុំឲ្យធ្វើកែវបែកឬកុំឲ្យធ្វើខុសណាមួយទៀតឲ្យសោះបើកាលណាដែលធ្វើខុសអានឹងគឺជាទណ្ឌកម្មអានឹងរបៀបមួយរបៀបមួយទៀតប្រសិនបើកូនធ្វើខុសដដែលធ្លាក់កែវមួយបែកដដែលយើងដឹងថាខាតធនធានខាតពេលវេលាដើម្បីទិញមួយទៀតក៏ដោយប៉ុន្តែយើងនិយាយថាខ្ញុំស្រឡាញ់កូនខ្ញុំជាងកែវខ្ញុំខ្ញុំនឹងមិនវាយដំកូនខ្ញុំដូចកែវដែលធ្លាក់បែកដល់ដីទេប៉ុន្តែ
ขย่มกระเทาปะเรียนโกนขย่มอ่อยแจ๊ประหยัดยังมนได้จังขย่มหาโกนขย่มมอกขย่มปะเรียนโกนขย่มอ่อยแจ๊ปีรบีบปรองประหยัดกมอ้อยถลอดถลอยไงนาครอยใบแก้วนังตีดให้จังพญาซาตะการโกนทักโกนเอาปุ๊กอ้อยดำไล่โกนเชียงแก้วมวยเด็ดใบโดยฉะนั้นเอาปุ๊กมันดักตอนนักกรรมเลือกโกนเทปนั้นเอาปุ๊กบ่งเรียนโกนอ่อยแจ๊ประหยัดประหยายเงาไปครอยยมซัวมวยระเบียบตั้งปีนี่ระเบียบมวยนาได้โกนนู่นเอาไปได้กวาดจมร้านไว้ล่างกระดอยให้บักกวาดเฟื่อไอ้มวยคอเทียดกระดอยปนัยกวาดดังอย่างฉบับท่าเอากวาดเอาแต่สลายกวาดแต่ได้ระเบียบมวยนาระเบียบตีปีลูกเนี่ยบองปนประมาณเนี่ยเราตีนี่เมียนโกนสมเลิกได้ยมสมสู่สมนัวตีปีประมาณเนี่ยโปรซึนบักโกนยืงเฟื่อคอลูกเนี่ยบองปนเอาจังไอโกนและเลียมมวยลูกเนี่ยบองปนเนี่ยจังไอโกนโจมกันยืงให้แผลยืงทำมะปายมเฟื่อนี่คอยประมาณเนี่ยจังบานจังព្រះអង្គមានព្រះបន្ទូលថាចេះសេចក្តីស្រឡាញ់ដ៏ពិតប្រាកដនឹងបណ្ដេញរាល់គ្រប់ទាំងភាពភ័យខ្លាចពេលណាដែលកូនយើងដឹងយ៉ាងច្បាស់ថាយើងស្រឡាញ់កូនខ្លាំងជាងកែវមួយដែលបែកកូននោះពេលដែលគាត់ធ្វើកែវទី2បែកឬមួយគាត់ធ្វើទូរស័ព្ទបែកឬមួយគាត់ធ្វើអីមួយទៀតបែកក៏ដោយកូននោះនឹងមានចិត្តក្លាហាននៅក្នុងការរត់មករកយើងដដែលកូននោះនឹងមិនវិចប្រវិចរត់ចេញពីផ្ទះប៉ុន្តែកូននោះនឹងរត់មករកយើងដើម្បីសុំជំនួយលោកយ៉ូហានគាត់និយាយចឹងគាត់ថានៅពេលដែលអ្នកមានសេចក្តីស្រឡាញ់ដល់គ្រប់លក្ខណៈរបស់ព្រះជាម្ចាស់នៅពេលដែលអ្នកយល់ថាព្រះជាម្ចាស់ស្រឡាញ់អ្នកខ្លាំងប៉ុណ្ណាមិនថាអ្នកធ្វើខុសអីទេសេចក្តីស្រឡាញ់ដល់ពិតបង្កត់នឹងបណ្ដេញអាភិភ័យខ្លាចនឹងចេញហើយអ្នកនឹងរត់ទៅរកព្រះជាម្ចាស់ឲ្យជួយហើយព្រះអង្គនឹងជួយរីឯយើងវិញយើងមានចិត្តស្រឡាញ់ព្រោះព្រះអង្គបានស្រឡាញ់យើងជាមុនបើនរណាម្នាក់ពោលថាខ្ញុំស្រឡាញ់ព្រះជាម្ចាស់តែស្អប់បងប្អូនរបស់ខ្លួនសំនួរសួរថាអ្នកណាគេជាបងប្អូនរបស់ខ្ញុំនឹងជាសំនួរដែលបណ្ឌិតខាងវិន័យបានសួរទៅកាន់ព្រះយេស៊ូវគ្រីស្ទអ្នកណាគេជាបងប្អូនរបស់ខ្ញុំសម្រាប់ចម្លើយលោកអ្នកបងប្អូនអាចចូលទៅកាន់ YouTube Channel របស់ក្រុមជំនុំជីវិតថ្មីហើយមើលមេរៀននឹងបាននោះលោកអ្នកបងប្អូននឹងយល់ចម្លើយមួយម៉ាត់យ៉ាងខ្លីគឺអស់អ្នកដែលនៅជុំវិញយើងអេមែនបើអ្នកណាម្នាក់ពោលថាខ្ញុំស្រឡាញ់ព្រះជាម្ចាស់តែស្អប់បងប្អូនរបស់ខ្លួនអ្នកនោះនិយាយកុហកហើយអ្នកណាមិនស្រឡាញ់បងប្អូនដែលខ្លួនមើលឃើញក៏ពុំអាចស្រឡាញ់ព្រះជាម្ចាស់ដែលខ្លួនមើលពុំឃើញនោះដែរយើងបានទទួលប័ណ្ណបញ្ជានេះមកពីព្រះអង្គថាអ្នកណាស្រឡាញ់ព្រះជាម្ចាស់អ្នកនោះក៏ត្រូវស្រឡាញ់បងប្អូនដែរព្រះអង្គបង្កើតយើងមកដើម្បីទទួលសេចក្តីស្រឡាញ់ពីព្រះអង្គដើម្បីឲ្យយើងបានបំពេញដោយសេចក្តីស្រឡាញ់របស់ព្រះអង្គដើម្បីឲ្យយើងបានគ្រប់លក្ខណៈដើម្បីឲ្យយើងអាចធ្វើនៅអ្វីដែលព្រះអង្គបានបង្កើតយើងដើម្បីឲ្យធ្វើដើម្បីឲ្យយើងអាចបំពេញអ្វីដែលព្រះអង្គបានគ្រោងទុកសម្រាប់ជីវិតរបស់យើងដើម្បីបំពេញតាមរយៈសេចក្តីស្រឡាញ់របស់ព្រះអង្គប៉ុន្តែព្រះអង្គក៏គាប់បរិហារតីឲ្យយើងបរិហាញរសជាតិនៃសេចក្តីស្រឡាញ់របស់ព្រះអង្គសូមចាំថាយើងជាតសក់ជ្រក់ពីព្រះអង្គជាតសក់បរិហាញរសជាតិដើមទៅកាន់អ្នកដតីថែមទៀតដែរអេមែនបើព្រះអង្គជាសេចក្តីស្រឡាញ់ហើយបង្កើតយើងមកជាតំណាងរបស់ព្រះអង្គមានលក្ខណៈដូចព្រះអង្គព្រះអង្គក៏បង្កើតយើងដើម្បីទទួលសេចក្តីស្រឡាញ់ពីព្រះអង្គហើយបរិហាញសេចក្តីស្រឡាញ់នោះទៅកាន់អ្នកឯទៀតឯទៀតផងដែរនៅពេលដែលយើងធ្វើយ៉ាងដូចនេះយើងធ្វើស្របតាមព្រះハតីព្រះអង្គនៅពេលដែលយើងធ្វើយ៉ាងដូចនេះក្នុងព្រះគម្ពីរបានចែងថាសេចក្តីស្រឡាញ់ឋិតនៅជាប់អ្នកនោះព្រះជាម្ចាស់ឋិតនៅជាប់អ្នកនោះបើសេចក្តីស្រឡាញ់ឋិតនៅជាប់អ្នកនោះព្រះជាម្ចាស់ឋិតនៅជាប់អ្នកនោះព្រះអង្គនឹងឲ្យសេចក្តីស្រឡាញ់របស់គាត់កាន់តែពេញលក្ខណៈព្រះអង្គនឹងបង្ហាញសេរីល្អរបស់ព្រះអង្គនៅក្នុងជីវិតរបស់គាត់កាន់តែខ្លាំងឡើងថែមទៀតអេមែនយ៉ូហានដដែលចំពុកទី5ខទី20ព្រះបិតាមានព្រះហារតីស្រឡាញ់ព្រះបុត្រានិងបង្ហាញឲ្យព្រះបុត្រាឃើញកិច្ចការដែលព្រះអង្គធ្វើព្រះបិតានឹងបង្ហាញឲ្យព្រះបុត្រាឃើញកិច្ចការនេះធំជាងនេះទៅទៀតដើម្បីឲ្យអ្នករាល់គ្នាងឿឆ្ងល់លោកយ៉ូហានគាត់មានបទពិសោធន៍ជាមួយព្រះអង្គគាត់ថាព្រះបិតាស្រឡាញ់ព្រះបុត្រាយ៉ាងខ្លាំងហើយព្រះបិតាធ្វើកិច្ចការធំធំនៅក្នុងជីវិតរបស់ព្រះបុត្រាលោកអ្នកបងប្អូនប្រមាណអ្នកនៅក្នុងថ្ងៃនេះយើងចង់ឲ្យព្រះអង្គប្រើប្រាស់ជីវិតយើងឲ្យធ្វើកិច្ចការធំធំសូមក្រោកឈរឡើងលោកយ៉ូហានគាត់បានឲ្យកលឹះនេះថាចង់ឲ្យព្រះអង្គធ្វើការធំក្នុងជីវិតរបស់យើងចង់ឲ្យព្រះអង្គបង្ហាញសេចក្តីស្រឡាញ់ក្នុងជីវិតរបស់យើងចង់ឲ្យព្រះអង្គជួយសេចក្តីស្រឡាញ់ដែលមានក្នុងជីវិតរបស់យើងបានគ្រប់លក្ខណៈបង្ហាញសេចក្តីស្រឡាញ់ទៅកាន់បងប្អូនឯទៀតឯទៀតថ្ងៃនេះខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនមួយចំនួន
ปจะไปคลายยังใหญ่ทักยมจ้องบางไฮจะได้สลายตัวกันมนุษย์ปนัยยมทลอบจมนายเปย์จมวยมนุษย์มากรมนี่เปย์ยมจมนายเปย์มวยเกย์ไฮเกย์ขบัดยมเกย์เฟอร์ยมชูจับยมปะบ้าปะไฮจะได้สลายตัวกันกรมครัวซากยมโดยซากอดบานปอบรถกิจการนี่หมกกันจุบบอกยมยมปะบ้าปะไฮจะได้สลายตัวกันมัดแพะบอกยมมัดแพะรวมกลางเยอะบอกยมไปปุ๊บกวาดเฟอร์เจเราไปเด็กชมจับดามเอาหลุมต้นเราไปเด็กชมบ่อนเตี๊ยบคลุนจ่อกอดบันบานเมื่อเคยเพียบเราหลุมเอาหลุมต้นบังฮันจะกระจายสลายไปจะจีจอนชลีตะเวงชมปะบ้าบังฮันจะกระจายสลายจากการปลุกกอดปองเป็นประตูตาโจทเวอร์ตาได้โจเชียนจุ่มเฮียนดาวจุ่มเนื้อทเวกิจการนุหายบัสันจะยื่นเราบันต่อทเวกิจการนุปองหนึ่งเราชอบจมูกยื่นหายไปเด็กปองเราชอบจมูกยื่นปองหนึ่งทเวกิจการทุ่มนองชีวิตบ่อยยื่นนอเปได้ยืงมีลักษณะโดยพระองค์ยืงกับปงแต่เตียนพระองค์ឲ្យมนุษย์เข้าไปยืงกันน่ะคลังนอเปยืงมีลักษณะโดยพระองค์ยืงกับปงแต่เตียนឲ្យพระองค์มาโชว์คางยืงกันแต่คลังให้ช่วยยืงกันแต่คลังខ្ញុំសុំទោសប៉ុន្តែខ្ញុំប្រាប់ពាក្យមួយត្រង់พระองค์នឹងមិនជួយយើងប្រសិនបើយើងមិនធ្វើកិច្ចការរបស់ព្រះអង្គឬយើងធ្វើផ្ទុយពីលក្ខណៈរបស់ព្រះអង្គយើងអត់មានជំនួយមកពីព្រះអង្គនៅក្នុងនោះតែបើយើងធ្វើដូចព្រះអង្គដែលលោកយ៉ូហាននិយាយថាខ្ញុំអាចឈររងពឹងចំពោះថ្ងៃសុបិថ្ងៃព្រះអង្គកាត់ទោសក៏ខ្ញុំឈររងពឹងបានដែរពីព្រោះខ្ញុំដឹងយ៉ាងច្បាស់ថាបែបផែនជីវិតខ្ញុំរស់នៅដោយព្រះអង្គខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនថាឲ្យបែបផែនជីវិតរបស់យើងរស់នៅដោយព្រះយេស៊ូវគ្រីស្ទអេមែនសេចក្តីភ័យខ្លាចនានាអតីតសម្ោលនៃសេចក្តីភ័យខ្លាចពីអតីតកាលនឹងត្រូវបានបណ្ដេញផុតចេញទៅដោយសារយើងមានសេចក្តីស្រឡាញ់មកពីព្រះជាម្ចាស់អេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រះម្ចាស់គុណអព្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់សេចក្តីស្រឡាញ់ដ៏ឥតលក្ខខណ្ឌរបស់ព្រះអង្គព្រះម្ចាស់ដែលព្រះអង្គបានបង្កើតកូនទាំងអស់គ្នាមកនៅក្នុងសេចក្តីស្រឡាញ់ពីព្រះអង្គជាសេចក្តីស្រឡាញ់ព្រះមានព្រះបន្ទូលថាព្រះអង្គក៏ប្រទេសប្រទានសេចក្តីស្រឡាញ់នេះមកដល់កូនម្នាក់ម្នាក់ព្រះម្ចាស់ឲ្យសូមព្រះអង្គបានទតរំពៃមើលដួងចិត្តរបស់កូនម្នាក់ម្នាក់ដែលនៅក្នុងបន្ទប់នេះនិងបងប្អូនកូនដែលកំពុងចូលរួមវេនហ្វាយបង្គំតាមរយៈអនឡាញបេដានៃទូបង្គំព្រះសូមឆែកមើលជម្រៅដួងចិត្តរបស់កូនម្នាក់ម្នាក់ចំណុចដែលខ្វះខាតព្រះម្ចាស់សូមព្រះអង្គជាអ្នកដែលបំពេញព្រះម្ចាស់ជួយកូនព្រះម្ចាស់ដឹងយ៉ាងច្បាស់ថាព្រះអង្គស្រឡាញ់កូនដោយឥតលក្ខខណ្ឌកូនអាចរត់មករកព្រះអង្គនៅក្នុងគ្រប់ពេលវេលានៅក្នុងគ្រប់ស្ថានភាពព្រះម្ចាស់ហើយជួយកូនឲ្យយកឈ្នះព្រះម្ចាស់ហើយនៅក្នុងការបោះជំហានដោយជំនឿដើម្បីបង្ហាញសេចក្តីស្រឡាញ់ដល់អ្នកដទៃផ្សេងទៀតព្រះម្ចាស់ហើយនៅពេលកូនជាមនុស្សដែលមានសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់នឹងជះទៅលើនរណាម្នាក់សេចក្តីស្រឡាញ់នឹងបង្ហើរទៅកាន់នរណាម្នាក់ព្រះម្ចាស់ហើយសូមឲ្យសេចក្តីស្រឡាញ់ដែលកូនបានដាក់ទៅកាន់អ្នកដទៃជាសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គហើយសូមឲ្យសេរីល្អរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងឲ្យព្រះនាមរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងព្រះម្ចាស់ព្រះម្ចាស់កូនក៏អធិដ្ឋានព្រះម្ចាស់ឲ្យសម្រាប់ស្នាមរបួសនានាដែលកូនណាម្នាក់រងផលប៉ះពាល់ដោយសារតំណែងតំណងពីជំនាន់មុនបានឯកូនប្រកាសថាក្រុមជំនុំជីវិតថ្មីគឺជាក្រុមគ្រួសារថ្មីដែលយើងអាចសាងសង់តំណែងតំណងថ្មីព្រះម្ចាស់ឲ្យកូនអរប្រគុណទ្រង់ហើយកូនអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាអ្នកដែលមានចិត្តស្រឡាញ់នឹងមានដួងចិត្តដង្ហើយរកសេចក្តីស្រឡាញ់តែអ្នកដែលមានចិត្តស្រឡាញ់ក៏នឹងបង្ហាញសេចក្តីស្រឡាញ់នេះទៅកាន់អ្នកដទៃថែមទៀតដែរអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នា